ចាអរគុណជាបន្តដល់ TKM Govery ជាផលិតផលនាំចូលពីប្រទេសកូរ៉េ 100% គឺមានច្រើនប្រភេទសម្រាប់ការជ្រើសរើសមានទាំងលេខការពារកម្ដៅថ្ងៃហ្វូមលាងមុខមានច្រើនក្លិនមានច្រើនជម្រើសប្រើបានទាំងបុរសនិងនារីសម្រាប់ការបោះដុំនិងបោះរាយសូមទាក់ទងទូរស័ព្ទលេខ092 380 227 093 380 227និង066 380 227មានការចែកចាយ25ខេត្តក្រុងនៅក្នុងប្រទេសកម្ពុជាមានការដឹកជញ្ជូនដឹកឥតគិតថ្លៃផងដែរ